โอปอสาโตกรงซิมริจบจำนาธนากรมปูถึงดอบเจติกรงโลไอในทวีปอาซีว่าได้ติกรงออจิจราក្រុងសៀមរាបប្រទេសកម្ពុជាបានជួបចំណាត់ថ្នាក់កំពូលទាំង10ថាជាទីក្រុងល្អដាច់គេនៅអាស៊ីនេះបើយោងទៅតាមគេហទំព័រទេសចរដ៏ល្បីរបស់ពិភពលោក Travel and Leisure ចំណាត់ថ្នាក់ល្អឯកសម្រាប់ទីក្រុងដែលល្អបំផុតនេះគឺយោងទៅតាមការវាយតម្លៃរបស់ភ្ញៀវទេសចរនៅទូទាំងពិភពលោកតាមរយៈសេវាកម្មកញ្ចប់ទេសចរសណ្ឋាគារ Spa ម្ហូបអាហារតម្លៃទំនិញទីកន្លែងកំសាន្តស្នាមញញឹមភាពរស់រាយរាក់ទាក់សិលធម៌វប្បធម៌និងទំនៀមទម្លាប់រស់នៅខាងក្រោមនេះគឺជាបញ្ជីឈ្មោះទីក្រុងដែលល្អបំផុតទាំង15ក្នុងទ្វីបអាស៊ីនៅឆ្នាំ2022ទី1ទីក្រុងជូបូតឥណ្ឌូនេស៊ីទី2ទីក្រុងឈៀងម៉ៃប្រទេសថៃទី3ទីក្រុងចៃពួរប្រទេសឥណ្ឌាទី4ទីក្រុងអូសាកាប្រទេសជប៉ុនទី5ទីក្រុងយូជាពួរប្រទេសឥណ្ឌាទី6ទីក្រុងតូក្យូប្រទេសជប៉ុនទី7ទីក្រុងក្យូតូប្រទេសជប៉ុនទី8ទីក្រុងស៊ីមរៀប្រទេសកម្ពុជាទី9ទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងទី10ទីក្រុងហ៊ុយអានប្រទេសវៀតណាមទី11ទីក្រុងបាងកកប្រទេសថៃទី12ទីក្រុងលួងព្រះបាងប្រទេសឡាវទី13ទីក្រុងតៃប៉េប្រទេសតៃវ៉ាន់ទី14ទីក្រុងមុំបៃប្រទេសឥណ្ឌាទី15ទីក្រុងសិង្ហបុរីប្រទេសសិង្ហបុរី